អ្នកគ្នា។ ចា ថ្ងៃនេះខ្ញុំធ្វើម្ហូបមួយយ៉ាងគឺថាញ៉ាំបលាំងកាស ញ៉ាំបលាំងកាស ដូចខ្ញុំដំបូងខ្ញុំយកសណ្តែកដីយកមកលី ដីយកមកលីឲ្យឈ្ងុយ ហើយយើងបកបកចេញ ហើយយើងបុកវា។ ចា បន្ទាប់មកយើងមានគ្រឿង បន្ទាប់មកដូចជាស្វាយ ដូចជាខ្ទឹមក្រហម ខ្ទឹមសណា ហើយបន្ទាប់មកយើងយកត្រី ត្រីអើយកមកបុក យកបុកឲ្យម៉ត់ ហើយយើងយកមកលាយជាមួយនឹងគ្រឿងហ្នឹង ដូចជាស្វាយហ្នឹង យើងយកដាក់អឺអំបិល ប៊ីចេង ស្ករយើងទៅ ហើយយើងយកមកបុកចំចូលគ្នា។ ចា បុកចូលចូលគ្នាឲ្យចំគ្រឿង យើងកវាឲ្យចាប់គ្រឿងមក ដល់មកយើងយកអាសាច់បលាំងកាសហ្នឹង បកសម្បកវាចេញ បកពោះវាចេញ បកពោះវាចេញ ហើយអឺយើងយកតែពងពងវាទេ។ ចា យើងយកពងពងវាទេ យើងយកមកដាក់ផ្សំជាមួយនឹងអឺជាមួយនឹងនោះគ្រឿងដែលយើងផ្សំ ហើយយើងដាក់ចូលក្នុងពោះវាហ្នឹងទៅ ហើយជាការស្រេច។ បងប្អូន អរគុណច្រើនដែលបានទស្សនាវីដេអូនេះ។ ចា អរគុណច្រើន បាយបាយ។